ឯកសណ្ឋានរបស់ក្រុមអតតប្រជុំអាទិជមានអាវក្រហមខោក្រហមស្រោមជើងក្រហមអ្នកចាំទីពណ៌លឿងបាទសម្រាប់ឯកសណ្ឋាននាំមកនៃការជួបជុំមិនធ្លាប់មានពីមុនមកទទួលបានធំអស់ស្ទះពីគម្រោងប្រចាំសប្តាហ៍ស្មាតធំម៉ងចំណាយ1ដុល្លារទទួលបាន666ដុល្លារសម្រាប់ទេផ្ញើសារនិងអ៊ីនធឺណិតដើម្បីភ្ជាប់គម្រោងចុចផ្កាយ13 33ត្រង់ជ្រុងស្មាតជីវិតរស់រវើក